បាទសួស្តីបងប្អូនទាំងអស់គ្នាបាទខានសម្អាតទ្រុងនឹងជាង4 5ថ្ងៃហើយឥឡូវថ្ងៃនេះគឺយើងសម្អាតទ្រុងម្ដងហើយក៏យើងធ្វើការថែទាំវាដោយសារអាកាសធាតុថ្ងៃនេះរៀងក្តៅបន្តិចអញ្ចឹងយើងសម្អាតទ្រុងដោយសារប្រហែលថ្ងៃកន្លងមកនេះគឺវាមានភ្លៀងបាទពេលមានភ្លៀងទៅយើងអត់បានសម្អាតយើងអត់បានបោះអាចវាអីវាអញ្ចឹងទៅក៏វាមានអឺ ទឹកភ្លៀងសាចចូលតិចតួចមកវាអាចធ្វើឲ្យលាមកវាហ្នឹងមានធុំក្លិនមានអីអាចធ្វើឲ្យកដូបយើងហ្នឹងងាប់បានអញ្ចឹងណាអញ្ចឹងយើងត្រូវធ្វើការបោះសម្អាតវាឲ្យអស់រួចហើយយើងធ្វើការបាញ់ទឹកបាញ់ទឹកខ្លះខ្លះទៅលើស្មៅទៅលើតាមស្បៃដែលយើងដាក់ឲ្យវាតោងហ្នឹងដើម្បីឲ្យវាមានជាតិទឹកវាត្រជាក់ខ្លះឲ្យកដូបហ្នឹងវា អាចផឹកទឹកបានហើយឲ្យវាសុខភាពល្អផងដែរនេះគឺយើងបាញ់យើងបាញ់ទឹកវាទៅអឺបើសិនជាអាកាសធាតុក្តៅខ្លាំងគឺយើងត្រូវបាញ់ទឹកថែមខ្លះតិចតួចបាទសូមអរគុណ។